ngày nước bắt đám tàu mình trai rì chả cam mà bị bảo khăm ai cả đói yuan cả đói bờ khơi khăm ai cầm an sẽ cái đây bậc ca sập con mới cả đói sẽ cái đây bậc ca sẽ đây làm pi sự thi chân chết đam nước cả đói mình men khăm ai cầm bỏ prai lời ní cứ chia cả bỏ prai rồi bỏ mình trai ông ca sạp chi chết nấu bờ rì chia này chắc Campuchia. Universal Declaration of Human Rights nâng cả đói bèn sẽ kể bởi các bóng cao sẽ chi tiết đây em biết sự thi chân chết đam nâng cả đói bốc cả lớp của bác UN bốc cả lớp của bóng cao sẽ chi tiết nâu bởi tế Campuchia đòi từ tuôn ca xôm sẵn áo bí bởi chân ở trong Campuchia đồng bài sân áo ông ca sạp chi chết nâng bọ prai chi phí xa khám ai chẳng ông ca sạp chi chết đầy miền ca rời gia lai nâu rì chân ni phân bình nâng kì riêp chom bọ quả lực nâng chi khám ai cứ bọ prai đói mình trây rồi bọ ông ca sạp chi chết nâu ca rời gia lai nâu rì chân ni phân bình nâng chi phí xa khám ai hơi dương càm bà chìa kram khám ai càm bà chìa kram dương chi khám ai kram dương miền sất dược ai cả xa năng ông bị phê chữ rồi bó ông ca sạp chỉ chết ông bị website rồi bó ông ca sạp chỉ chết đại miền sở xí chỉ phía xa khám ai vì bố phía xa khám ai nì grau ông bị mần trây ông ca sạp chỉ chết khám miền nè miền sất prai đây mà bị rọt năng rọt Campuchia nâng bật tích Campuchia nâng ស្នើអង្គការសហប្រជាជាតិឲ្យបោះប្រែឲ្យអញ្ចឹងណាហើយយើងគោរពច្បាប់យើងគោរពនៅកតិកាសញ្ញាយើងគោរពនៅអនុសញ្ញាហើយយើងទទួលស្គាល់នៅសេចក្តីប្រកាសទាំងពីរហ្នឹងព្រះមហាក្សត្រក៏ដោយដោយព្រះរាជអង្គការបោះគោលណានរំសេហមនីកាលដែលព្រះអង្គប្រកាសយាងសោយរាជហ្នឹងព្រះអង្គប្រកាសគោរពមុនគេគឺប្រកាសគោរពហ្នឹង នៅក្នុងព្រះរាជអង្គការសួររសីហនាតរបស់ព្រះអង្គថ្ងៃយាងសោយរាជនឹងព្រះអង្គផ្ដើមចេញមកគឺថាបានថ្លែងអំពីការគោរពនៅសេចក្តីប្រកាសជាសកលស្រីអំពីសិទ្ធិមនុស្សនឹងហ្មងក្នុងព្រះរាជអង្គការរបស់ព្រះអង្គខ្ញុំក៏ណាកាលនោះនៅធ្វើជារងពុំជាអ្នកបោះពុំនៅព្រះរាជអង្គការរបស់ព្រះអង្គដោយផ្ទាល់ បោះពុំផ្លៃព្រះបរមរាជវាំងគ្រឿងនោះហើយគណៈឃើញច្បាស់មកថាអូគូនណានរោត្តមសីហមុនីព្រះអង្គប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍នឹងគឺថាប្រកាសគោរពច្បាប់នឹងដោយម៉ត់ចត់ណាគោរពនៅសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិនឹងដោយម៉ត់ចត់អញ្ចឹងយើងជាខ្មែរក្រមយើងមានសិទ្ធិយកនឹងប្រើប្រាស់យើងមានសិទ្ធិយើងមិនចាំបាច់បកប្រែទៀតទេ មកពីនុងជាភាសារបស់យើងស្រាប់ហើយមិនមែនយើងបកប្រែទេកុំអោយរដ្ឋវៀតណាមបន្ទោសយើងកុំអោយមន្ត្រីរាជការនឹងឥឡូវផ្ដាំថ្ងៃនេះផ្ដាំផ្ដាំទៅមន្ត្រីរាជការកម្មាភិបាលខ្មែរក៏ដោយយួនក៏ដោយបើឃើញខ្មែរក្រមអានសេចក្តីប្រកាសសកលនេះក៏ដោយសេចក្តីប្រកាសស្រីអំពីសិទ្ធិជនជាតិដើមនឹងក៏ដោយមិនមែនខ្មែរក្រមបកប្រែឡើយ នេះគឺជាការបកប្រែរបស់មន្ត្រីអង្គការសហប្រជាជាតិនៅព្រះរាជាណាចក្រកម្ពុជាគណៈសូមប្រកាសអញ្ចឹងខ្ញុំបានដឹងយ៉ាងច្បាស់ពីព្រោះយើងបានធ្វើការជាមួយមន្ត្រីអង្គការសហប្រជាជាតិនៅព្រះរាជាណាចក្រកម្ពុជាមានការិយាល័យរបស់អង្គការសហប្រជាជាតិនៅឯរាជធានីភ្នំពេញគេធ្វើការបកប្រែដោយផ្ទាល់ ហើយគេទទួលស្គាល់ដោយអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិទទួលស្គាល់នៅស្នាដៃបកប្រែរបស់គេមានខ្មែរក្រមបកប្រែមិនមែនប្រជាពលរដ្ឋធម្មតាទេគឺជាបុគ្គលិករបស់អង្គការសហប្រជាជាតិជាអ្នកបកប្រែជាភាសាខ្មែរសូមជ្រាបខ្លាំងហើយឲ្យច្បាស់លាស់យុវជនយើងត្រូវប៉ះគេច្បាស់លាស់នេះគឺជាការបកប្រែរបស់ មន្ត្រីនៃអង្គការសហប្រជាជាតិនៅរាជធានីភ្នំពេញហើយពួកខ្ញុំជាអ្នក
prao prao phía xa khmai, dương vô phía xa khmai mà prao prao.